Good morning, everyone. It's such a really good morning. មើលទស្សភាពស្អាតមែនទែនថ្ងៃហ្នឹងមកធ្វើការជាមួយគ្នាដោយសារគេមកលឿនថ្ងៃហ្នឹងគេធ្វើថត vlog ថតអីហើយកំពុងតែដើរទៅ scan មេដៃ scan ហើយដើរត្រឡប់ទៅកន្លែងអង្គុយមិនដើរត្រឡប់ទេដើរទៅកន្លែងអង្គុយហើយសំខាន់គឺកន្លែង hallway គេនេះដូច walk down the aisle ចឹងស្អាតមែនទែនហើយបងប្អូនបាច់ឆ្ងល់ទេអាគីរៀងម៉ូដសម័យបុរាណតិចឯងដោយសារតាំងពីសម័យបារាំងមកគាត់តែគេ renovate ខ្លះហើយឥឡូវមកដល់កន្លែងយើងបើកទ្វារចេញដើម្បីស្រូបខ្យល់តិចទៅដោយសារពេលហ្នឹងអាកាសធាតុល្អយើងដើរមើលឆ្វេងមើលស្ដាំតិចទៅបន្ទាប់មកឥឡូវមេក្តៅពេកឥឡូវក៏មកចូលមកដំបូងគេអស់ហ្នឹងគឺ check email check អីទៅខេឡូមានអីដែលត្រូវធ្វើ and reply អីចឹងទៅហើយអង្គុយនិយាយជាមួយនឹងអ៊ីអនាម័យផ្សេងមកលឿនពេកគេថាមកលឿនម៉េះថ្ងៃហ្នឹងឥឡូវចេញត្រឡប់ទៅផ្ទះវិញហើយអត់មានអីថតទេbye កុំបាច់មើលសក់ណា។